តើអ្នកទាំងអស់គ្នាធ្លាប់ឡើងកន្ទួលក្រហមបែបនេះអត់ហើយវាមានលក្ខណៈរមាស់ខ្លាំងនៅពេលយប់ប្រាកដណាស់អ្នកទាំងអស់គ្នាកំពុងតែជួបបញ្ហាជំងឺមួយដែលគេឲ្យឈ្មោះថា scabies។ Scabies គឺជាជំងឺឆ្លងហើយវាមានលក្ខណៈរមាស់ខ្លាំងនៅពេលយប់ដែលមូលហេតុរបស់វាបង្កឡើងដោយសារតែពពួក ectoparasite មួយដែលមានឈ្មោះថា Sarcoptes hominis ដែលពពួកសត្វល្អិតហ្នឹងគឺវាជ្រៀតចូលទៅក្នុងស្បែករបស់យើងដែលវាធ្វើឲ្យយើងរមាស់និងមានកន្ទួលក្រហមបែបហ្នឹងឥឡូវយើងមកស្វែងយល់អំពីវដ្តជីវិតរបស់វាឥឡូវយើងចាប់ផ្ដើមពីស៊ុតស៊ុតរបស់វាត្រូវការរយៈពេល3ទៅ4ថ្ងៃដើម្បីញាស់ក្លាយទៅជាពពួក larva ដែលយើងងាយសម្គាល់មែនតើដែលពពួក larva វាមានជើង6ហើយវាត្រូវការ3ទៅ4ថ្ងៃទៀតដើម្បីវិវត្តទៅ nymph។ Nymph គឺវាមានជើង8ហើយ nymph នោះវានឹងវិវត្តទៅជា adult ដែលវាត្រូវបែងចែកទៅជា adult male និង female ដែល adult male វាមានលក្ខណៈតូចជាង female ពាក់កណ្ដាលពេលដែលវានៅលើស្បែករបស់យើង adult male និង female វាធ្វើការបង្កកំណើតនៅលើស្បែករបស់យើងនៅពេលដែលវាបង្កកំណើតនៅលើស្បែករបស់យើង adult male នឹងត្រូវបានស្លាប់ហើយ adult female វានឹងធ្វើការជ្រៀតចូលទៅក្នុងស្បែករបស់យើងហើយនឹងទម្លាក់ពងដែលមួយថ្ងៃ adult female វាអាចទម្លាក់ពងបាន2ទៅ3គ្រាប់ដែល adult female វាធ្វើការរស់នៅក្នុងស្រទាប់ stratum corneum នៃស្បែករបស់យើងវាទម្លាក់នៅស៊ុតហើយហើយវាជុះនៅលាមករបស់វាទៀតដូច្នេះហើយបានធ្វើឲ្យយើងរមាស់ចំពោះការចម្លងវិញមានពីរកត្តា direct contact និង indirect contact ដែល direct contact ពាក់ព័ន្ធជាមួយទៅនឹង skin to skin ដែលជារឿយៗកើតឡើងនៅក្នុងគ្រួសារដែលរស់នៅជុំគ្នាដែលគេងគ្រែជាមួយគ្នាចំពោះ indirect contact វិញគឺតាមរយៈខោអាវស្រោមពូកឬក៏ក្រណាត់ជូតខ្លួនចំពោះ pathogenesis របស់ scabies វិញគឺ ចំនួនសត្វល្អិតដែលអាចបង្កឲ្យយើងមានផលប៉ះពាល់បានគឺចាប់ពី10ទៅ15ដែលក្នុងមួយថ្ងៃពពួក adult female ហ្នឹងវាអាចជ្រៀតចូលទៅក្នុងស្បែករបស់យើងហ្នឹងបានត្រឹមតែ0.5មីលីម៉ែត្រទេក្នុងមួយថ្ងៃហើយវានឹងទម្លាក់ស៊ុតរបស់វា និងវាជុះនៅលាមករបស់វា ដែលយើងហៅថា sibella។ ចំពោះ risk factor វិញទីមួយច្រើនកើតទៅលើបុគ្គលដែលរស់នៅជាក្រុមទីពីរគឺច្រើនកើតទៅលើបុគ្គលដែលគាត់រស់នៅគ្មានអនាម័យទី3គឺច្រើនកើតទៅលើបុគ្គលដែលគាត់អត់មានផ្ទះរស់នៅពិតប្រាកដទី4គឺពាក់ព័ន្ធជាមួយទៅនឹងអ្នកជំងឺដែលមានប្រព័ន្ធភាពស៊ាំខ្សោយចំពោះ clinical presentation វិញគឺទី1គឺ history នៅពេលដែលយើងសួរគាត់គឺគាត់និយាយថាគាត់រមាស់នៅពេលយប់ខ្លាំងតាមពិតទៅពេលថ្ងៃក៏គាត់រមាស់ដែរប៉ុន្តែគាត់អត់បានចាប់អារម្មណ៍ដោយសារតែគាត់រវល់ធ្វើការចឹងទៅគឺគាត់អត់ចាប់អារម្មណ៍ថាដៃរបស់គាត់នឹងរមាស់ទេហើយដល់ពេលដែលយើងសួរគាត់ទៀតគឺសួរថាគ្រួសាររបស់គាត់មានរមាស់ដែរអត់គាត់នឹងឆ្លើយថាគ្រួសាររបស់គាត់ក៏មានរមាស់និងមានរោគសញ្ញាដូចគាត់ដែរនៅពេលដែលយើងធ្វើ physical examination ទៅគឺយើងឃើញនៅ burrow line ទី2គឺមាន small papule និងទី3គឺមាន pustule ដែលកន្លែងរបស់វាច្រើនកើតនៅលើ ទី1គឺក្លៀកទី2គឺដៃដែលវាច្រើនកើតនៅលើកន្លែងកលៈម្រាមដៃយើងហ្នឹងទី3គឺកន្លែងបន្តពូជទី4គឺគូតដែលវាកើតនៅតាមតំបន់ដែលខ្ញុំដាក់រូបហ្នឹងអ្នកនរគ្នាអាចមើលបានឥឡូវយើងមកស្វែងយល់អំពី burrow line ម្ដង burrow line គឺជា pathogenic sign ដែលវាបង្កឡើងដោយសារតែ female ដែលវាមានរាងដូចជាអក្សរ F ដែលប្រវែងរបស់វាប្រហែលជា2ទៅ10សង់ទីម៉ែត្រហើយវាមានពណ៌ប្រផេះ type របស់ scabies គឺមាន2 type។ Type ទី1គឺ clinical scabies ទី2គឺ crusted scabies ដែល clinical scabies ហ្នឹងគឺយើងបានរៀបរាប់ពីខាងលើរោគសញ្ញារបស់វាហ្នឹងឥឡូវយើងមកស្វែងយល់អំពី crusted scabies ម្ដង Crusted scabies វាគឺជាទម្រង់មួយធ្ងន់ធ្ងរដែលភាគច្រើនវាកើតទៅលើបុគ្គលដែលគាត់មានប្រព័ន្ធភាពស៊ាំខ្សោយចំនួនដែលបង្កទៅលើអ្នកជំងឺហ្នឹងអាចមានរហូតទៅដល់ពាន់ទៅលានអញ្ចឹងវាធ្វើឲ្យរោគសញ្ញារបស់អ្នកជំងឺកាន់តែធ្ងន់ធ្ងរដូចជាអ្នកទាំងអស់គ្នាបានឃើញរូបខាងលើហ្នឹងអញ្ចឹងចំពោះការធ្វើរោគវិនិច្ឆ័យវិញទី1គឺយើងរកសញ្ញា burrow line ទី2សួរអ្នកជំងឺថាតើគាត់មានអាការៈរមាស់នៅពេលណាហើយក្រុមគ្រួសាររបស់គាត់មានរោគសញ្ញារមាស់ដូចគាត់អត់ក្នុងករណីបើសិនជាអ្នកជំងឺព្យាបាលមិនបានត្រឹមត្រូវគឺយើងធ្វើ skin scraping ដើម្បីកំណត់ថាវាគឺជា scabies ឬក៏អត់ចំពោះ differential diagnosis គឺយើងអាចច្រឡំជាមួយទៅនឹង contact dermatitis។ ចំពោះការព្យាបាលគឺយើងមានពីរទី1គឺ non pharmacology ដែលអ្នកជំងឺត្រូវរៀបចំផ្ទះដែលអ្នកជំងឺត្រូវយកខោអាវស្រោមខ្នើយស្រោមពុកយកទៅបោកជាមួយទៅនឹងទឹកក្តៅបើសិនជាពិបាកក្នុងការបោកជាមួយទឹកក្តៅអ្នកជំងឺអាចយកដូចជាកម្រាលពុកស្រោមពុកយកទៅហាក្តៅបានហើយអ្នកជំងឺគួរតែជៀសវាងក្នុងការជិតស្និទ្ធជាមួយទៅនឹងក្រុមគ្រួសារដោយសារតែវាអាចឆ្លងបើសិនជាអ្នកនៅក្នុងផ្ទះរបស់យើងមានបញ្ហាហ្នឹងទាំងអស់គ្នាគឺយើងធ្វើការព្យាបាលទាំងអស់គ្នាដោយសារតែជំងឺហ្នឹងវាអាចឆ្លងអញ្ចឹងបើយើងព្យាបាលតែម្នាក់ទុកម្នាក់វាអាចឆ្លងមកម្ដងទៀតទី2គឺយើងធ្វើការឲ្យពពួក topical scabicide ឬក៏ oral scabicide ដែលពពួក topical scabicide នេះគឺយើងអាចប្រើពពួកនេះបានដែលវាជា first line treatment ដែលយើងធ្វើការលាបទុករយៈពេលមួយយប់ហើយយើងលាងទឹកចេញក្នុងការលាបនោះគឺយើងមួយទឹកលាបម្ដងឯងទី2គឺ oral scabicide គឺយើងប្រើប្រាស់នៅក្នុងករណីដែល crusted scabies ករណីធ្ងន់ធ្ងរឯងមិនយើងប្រើឬក៏ក្នុងករណីដែលយើងព្យាបាលដោយពពួក topical ហើយតែវាអត់ជា ក្នុងករណីព្យាបាលខ្លះពេលដែលយើងព្យាបាលហើយវា prolong itchy វានៅតែបន្តរមាស់រហូតដល់1ខែនឹងគេហៅថា post scabetic itchy ចឹងវីដេអូនេះមានតែប៉ុណ្ណឹងទេចំពោះការចែករំលែកបើសិនជាអ្នកទាំងអស់គ្នាមានបញ្ហានេះអ្នកទាំងអស់គ្នាអាចជួបពេទ្យខាងស្បែកដើម្បីឲ្យគាត់ព្យាបាលឲ្យបានត្រឹមត្រូវ។